Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
បាទទូកងោបាទជ័យសែនជ័យបារមីបឹងគ្រូនេះការបញ្ជូនទី1គឺឈ្នះបាទឈ្នះដែរតែអត់ដាច់ទេបាទឈ្នះអត់ដាច់ទេប៉ុន្តែឥឡូវនេះឈ្នះដាច់ទៅលើគោលការណ៍របស់ជ័យសែនជ័យណាបាទហើយជាមួយនេះទូកងោបាទជ្រៃសែនមានជ័យបារមីបឹងគ្រូសូមថ្លែងអំណរគុណអបអរគុណដល់ព្រះឧត្តមបញ្ញាអរស៊ីអនបាទចៅប្រជាអធិការវត្តបឹងគ្រូបានហត់គូលីវាខោអាវ30កេសទុកសុខ100យួរលោកញ៉ាអ៊ូឆាយលោកទីសុខវិស្នា2យួរលោកយឹមចិនឡាវតបាទអ្នកពរដ្ឋបឹងគ្រូ2យួរកុមារាឈុនណាហៀវសំលីចាក់ទុកមួយរយៈខាងជ័យបានឧបត្ថម្ភបាទថាវិការ$1000មួយនឹងអាវ160លេប្រជាពលរដ្ឋក្នុងក្រុមគ្រួឧបត្ថម្ភតាមការសរុប15លានរៀលបាទហើយក៏ថ្លៃរបស់ខ្លួនដែរដល់កុមារាឈុនណាហៀវសំលីបានឧបត្ថម្ភជា$1100ឥឡូវខ្ញុំថានៅប្រទេសប្រកាសគ្មានដុល្លារទេបងប្អូនសម្រាប់បានដើម្បីលវិឯកចូលសែនជ័យខាងជើងទី1ហ្នឹងឃើញថាចាញ់បងបន្តិចតួចទេចាញ់បងទៅលើភូមិសំសុកសែនជ័យសេរីសិទ្ធិជើងទី2ថាតើមានភាពប្រែប្រួលយ៉ាងណាដោយសារបានលេខនេះបានដើម្បីលវិឯកចូលសែនជ័យហាក់ដូចជាមានព្រៀងតិចតួចហើយការពីជើងទី1ភូមិសំសុកសែនជ័យសេរីសិទ្ធិចូលដល់ទី1បានដើម្បីលវិឯកចូលសែនជ័យអត់បានឈ្នះទេឥឡូវហាក់ដូចជាមានព្រៀងជាងតិចតួចទៅលើខ្សែទៅខាងក្រៅបាទយ៉ាងមិនទៅហើយបាទយើងឃើញថាបាទងឿនឈរទាំងអស់គ្នាហើយណានៅស្មារគ្នាបានដឹកយ៉ាងមិនទេសុំសុខសាន្តជ័យសេរីសិទ្ធិខ្សែទៅខាងក្រៅបាទជួយទី1ឈ្នះតែឈ្នះដាច់ទេបាទចំណែកឯបារមីលវីអែមដែលចូលសែនជ័យបាទគឺនៅខ្សែទៅខាងក្នុងអីអូបាទពាក់កណ្ដាលទៅហើយបាទភូមិសុំសុខសាន្តជ័យសេរីសិទ្ធិឈ្នះពាក់កណ្ដាលទៅហើយឥឡូវចាំមើលបារមីលវីអែមដែលចូលសែនជ័យអាចបន្ថែមទៅទាន់ឬមិនទាន់អាចទាន់ទៅសល់5មួយទៅតែមិនទាន់ទេអត់ទេមានថែមចិត្តពាក់កណ្ដាលទៅបាទថែមទៀតអាចថែមទៅទៀតបាទដល់ហើយសុខសាន្តជ័យសេរីសិទ្ធិនៅតែដល់បានជ័យជំនះដល់តែក្នុងជើងទី2បាទប្រសាទតាមវត្តសាស្ត្រជួយនឹងយុវជនយើងស្បៃស្រឡាញ់សន្តិភាពបាទមើលនេះកាំងចំណុះទុំបាទនាងតាវតីអ្នកណាគេដែលនៅម៉ាល់តិចនោះមកអត់ដល់ក្រោយហ៎អូយអាម៉ានមេទេអូយលឿនដាច់បាទចូលរួមបណ្ណាំងថែរក្សាទូកបាទហើយក្នុងនោះទៅម៉ាល់តិចបាទអើយបាទពិតជាចូលរួមយ៉ាងសកម្មនៅក្នុងការអភិរក្សណាថែរក្សាបាទឥឡូវយើងបន្តទស្សនាបាទគូទី19បាទគូទី19បាទដែលចាំមកប្រសាសន៍ខ្សែទៅខាងក្រៅបាទមានព្រៀងទៅជួយមានព្រៀងទៅជួយអូបាទបែរនេះដល់បែរនេះហើយបាទអូជំនួយវាស្បៃបាទយ៉ាងមិនដែរយុវជនវាស្បៃស្រឡាញ់សន្តិភាពជើងទី1ឈ្នះមកគាត់ទៅពុកទេបាទហើយជើងទី2បាទប្រហែលគ្នាបាទមកស្មើគ្នាជ្រេញទៅដល់ទេបាទរំចាំមើលមកដល់ទេដល់ជាមករសាយុវជនវាស្បៃស្រឡាញ់សន្តិភាពទាំងទៅហើយអត់ទេដូចគ្នាទៅមកគាត់ទៅពុកដូចគ្នាបាទណែការពិជ័យទី1យុវជនមានស្បៃស្រឡាញ់សន្តិភាពនឹងឈ្នះបកោណាឈ្នះកោក៏បាននឹងកសិកម្មខារការចាវត្តសាកបរិយហៅវត្តទៅទីបដូរទៅនៅខ្សែទឹកខាងក្រៅវិញម្ដងហើយអធនៈនេះផងដែរក៏មើលឃើញនៅសភនភាពក៏ដូចជាល្បឿនហ្នឹងហាក់ដូចជានាំមកបន្តិចបន្តួចទៅលើបារមីពងមាសដែលចូលសែនជ័យមកពីខាងព្រាបរបស់ញាអង្គវត្តពោធិ៍បារមីពងមាសដែលចូលសែនជ័យគឺស្ថានភាពបណ្ដាញជើងទី2ហ្នឹងដូចគ្នាមួយជើងទី1ដែរគឺតោងតាំងពីនេះមកតោងគឺតោងសៀសែនជ័យបានដើម្បីតែជាបដូរទៅនៅខ្សែទៅខាងក្រៅឡើយយ៉ាងណាហើយបាទឥឡូវនេះបាទគឺសៀសែនជ័យបារមីដែលចេះខ្សែទៅខាងក្រៅមកវិការអានឹងដាក់ដូចជាមុខបាទឆ្កេងណាថ្ងៃដាច់បាទពីបារមីពូមានទៅចូលសែនជ័យមានវិញ្ញាណអង្គបាទឆ្ងាយមែនទែនបាទដាច់ហើយមកដល់ហើយបាទដាច់ចាដាច់ចឹងអត់សូវអីបាទសូវអត់ទេដាច់ទេបងប្អូនយើងអ្នកតាមទេសនាហ្នឹងបាទបាទមួយខាតតខាស្រួលបាទហ្នឹងហើយ
បាទ ចា បាទ នៅក្នុងស្រុកលីអែរបស់យើងនេះណាតែក្មេងតែល្បីតែឆ្អើឆ្ងាញ់ បាទហើយមិញក៏សូមជម្រាបជូនដែរបាទមានការបញ្ជាក់ឲ្យចង់បញ្ជាក់ជូនម្ដងទៀតគុំគូទី19ដល់មិញនេះគឺតែជាវត្តកសាសបាទគឺទទួលបានជ័យជំនះទៅលើយុវជនវាស្ពើស្រឡាញ់សន្តិភាពនៅជើងទី2បាទបញ្ជាក់ជូនឲ្យដឹងណាវត្តកសាសនឹងឈ្នះបាទនៅជើងទី2បាទគូចុងក្រោយតែជាគូបាទបញ្ចប់នៅក្នុងថ្ងៃទី1នេះបាទយើងឃើញថាស្រីសសុកសែនជ័យបាទគឺហាក់ដូចជាឡើងបាទឡើងបាទនាំមុខបាទបន្តិចបន្តួចបាទដាច់ហើយដាច់ទេអត់ទាន់ដាច់ទេដាច់ហើយបាទដាច់ហើយ ទាន់ដាច់ទេខាបានខាមិនត្រូវទេមកលេងគ្នាពុកពេក ព្រោះសិនតែជើងខ្លាំងអាចណាបាទជួយឡើងមកវិញបាទ ស្រីសសុកសានជ័យសកាត់ឲ្យសកាត់លេងជួយទេ បាទសុំទោស ជួយទេសកាត់ស្រាលស្រាល បាទជំរាបជូនហូទាំងអស់គ្នាមកជួយហូមើលហូឲ្យសិស្សមកកាន់ជ័យមួយមកហូឲ្យរតនកុមារចូលសែនជ័យមួយមកលើចាំមើលបាទយើងហូក៏ហូទៅប៉ុន្តែអ្នកអ៊ំនៅតែអ៊ំទេចាំមើលណាអ្នកគ្នា បាទអូយបាទសុកស្រីសសុកតែនជ័យនេះមើលទៅបាទលោកគ្រូក៏ស្អាតសម្រស់ក៏ស្អាតចំណែកឯរតនកុមារបាទនៅតែតាមបើទូទៅមិនឈ្នះក៏តាមឲ្យជួបដើម្បីដាច់ បាទតោដាច់ទេអាចតោ ធ្វើមើលធ្វើឲ្យដាច់មើលបាទកុំឲ្យដាច់